សាងកូនយីយានក្រុមកញ្ញាមន្ត្រីរបស់ឯងបានកំទេចសាលាគុណរបស់យើងអស់8សម្រាប់កូនចៅយើងអស់3000នាក់ឯងពិតជាសាហាវពឹសពលខ្លាំងណាស់កញ្ញាមន្ត្រីក្រុមពួកពីដើមមកដូចជាទឹកហើយនឹងភ្លើងថ្ងៃនេះក្រុមពឹសត្រូវរលាយក្រុមដៃសាងកូនយីយានជាងទុកថាជាព្រំលិខិតទៅហើយត្រកូលឆៅរបស់យើងនេះកើតមកជាម្ចាស់ក្រុមរបស់ក្រុមបុះត្រៀមប្រកួតស្លាប់រស់ជាមួយឯងមកហើយដឹងថាថ្ងៃនេះក្បាច់គុណពលីគឺគ្មានវិធីទប់ទល់ជាមួយក្បាច់គុណកញ្ញាមន្ត្រីបានទេយើងព្រោះតែសុំទោសដូនតាទាំងអស់គ្នាបានទុកសេចក្តីស្លាប់នោះនៅម្ខាងយូរហើយថ្ងៃនេះពិតមែនប្រកាសជាស្លាប់មែនប៉ុន្តែនៅមានអ្នកស្នងតកោដែរពួកក្រុមពោះឯងមិនអាចបន្តិចអស់ទេខ្ញុំដឹងថានៅមានប៉ាយឆាងធានគ្រូអ៊ំរបស់ឯងជាមួយកូនប្រុសរបស់ឯងជើឈឺជឺទៀតត្រូវហើយឲ្យតែថ្ងៃណាគ្រូអ៊ំយើងនៅក្រុមពោះប្រកាសជារិចរឹងមាំដូចភ្នំរិចដុសដាលធំធាត់ជាមិនខានទេយើងនឹងសម្លាប់ឯងមុនរួចហើយសម្លាប់ប៉ាយឆាងធានទៀតលោកទាំងពីរជើងតាមស្រួលយើងប្រាប់ពួកឯងហើយនៅថាកុំអោយមាត់អោយសោះកុំរំខានយើងនោះងាប់មែនវិញគឺតាសុំទៀតនេះហើយចំពាក់តែបន្ទប់មួយខែហើយព្រមសងសោះតើកែមានរឿងអីនិយាយគ្នាតាមស្រួលកុំកាច់យ៉ាងនេះអីបើមិនទៅចេញស្នាដៃស្គាល់នៅទីទីវាធ្វើមិនសងប្រាក់ណែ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 ឆៃខ្លួនវាព្រាមទៅកុំកុំកុំខែមកឆៃវាព្រាមទៅយេសហើយទៀតកុំលេងដៃជើងទៅកែពីថ្ងៃជិះខ្ញុំឲ្យប្រាក់ប្រកាសជាសងហើយណាអាចារ្យតើមើលគឺចែកនោះមើលមានប្រាក់ដែរទេណែណែចង់ធ្វើអីនោះនៅក្នុងកញ្ចែងនោះមានពស់ផងណាអើយពស់ពស់អើយពស់ពស់អើយពស់ពស់អើយអើយពស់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 ទៅចាំវាជក់ជក់សិនណែកុំរត់អើយអើយជក់ជក់កុំរត់អើយមកបាក់ទៅចាំរត់ទៅណាអើយចាំយកយកអីនោះរត់
យ៉ាអីគុំមានស្គាល់ចាស់ទុំមែនវិញអើយអូចង់ស៊ីបាញ់បោកឆ្នាំងហ៎អូយលោកបងអបជាចាស់បាយរបស់ខ្ញុំណាដល់រស់ជាតិជើងជ្រូកឆ្ងាញ់យ៉ាប់តើវិញនៅបោកខ្ញុំដល់ហើយមកយកមកទៅពីកំភ្លើងបាញ់កំភ្លើងមកកំភ្លើងមកចាត់ក្បាច់នេះឈ្មោះថាត្រឡប់ជែកជៀនហើយវាឡើងលើមកចាត់សាច់មួយដុំមកចាត់សាច់មួយដុំហើយមួយដុំទៀតដល់ក្បាច់ផងឲ្យចង់យកជីវិតយើងផងឲ្យសម្លាញ់ហើយចង់យកជីវិតយើងហ៎អីយ៉ាខ្ញុំដាក់មេផាយឲ្យដល់តាមលឿនតាមលឿនអីយ៉ាអូយូសុំតូសុំតូសុំតូកុំផ្លាត់តាហើយមានរឿងអីនឹងមានរឿងអីគឺគឺតាកញ្ចាស់នេះស៊ីផឹកទេទេហើយយកចំពោះមកឲ្យតែគេទៀតអូពោះហេខ្ញុំអត់មានលួចខ្ជិលទេអូអឯងហ៊ានយកទឹកបាយដាក់យើងផងហ៎សុំទោសសុំទោសខ្ញុំខ្ញុំជួយជូតឲ្យខ្ញុំជួយជូតឲ្យចង្រៃយោខ្ញុំមិនហ៊ានទេខ្ញុំមិនហ៊ានទេអាចង្រៃយោយោយអូយហេថ្ងៃក្រោយត្រូវប្រយ័ត្នបន្តិចឲ្យមានផ្នែកផង
ម្ចាស់ក្រុមធ្វើដំណើរទៅឆ្ងាយឥឡូវសល់តែពួកយើងហើយនៅលោកគ្រូលីជាមេកោចតែប៉ុណ្ណោះថ្ងៃនេះយើងបង្ហាត់ពួកឯងនៅក្បាច់គុណនេះនឹងខ្លាហើយពេលដែលហាត់ក្បាច់គុណនេះនឹងខ្លាចេះហើយធម្មតាក៏អាចទប់ទល់ជាមួយនឹងមនុស្ស7 8នាក់បានដែរបងមន់ណាត្រូវហើយសំខាន់បំផុតគឺពួកឯងត្រូវតែបងប្រាក់ហាត់ក្បាច់គុណថែមទៀតផងឥឡូវខ្ញុំនៅគ្រូលីបង្ហាញនូវស្នៀត2ឲ្យពួកឯងភ្លឺភ្នែកម្ដងណាចាំមើលក្រញ៉ាំនេះក្រញ៉ាំខ្លាអាយ៉ាមិនតែនឹងអាអីបូស្អីបើជិះទៅអីស្អីទៅមានអីគួរស្អីទៅមានអីគួរស្អីទៅចិនឡើយលោកគ្រូបង្ហាត់ក្បាច់គុណឲ្យពួកឯងស្អីស្អីឲ្យមានអីគួរឲ្យស្អីទៅនោះមានអីគួរស្អីអ្ហាយ៉ាងណាចិនឡាណែក្បាច់គុណនេះឲ្យនឹងខ្លះសំខាន់បំផុតគឺរហ័សត្រង់សាហាវហើយត្រូវឲ្យថ្ងៃនេះបង្ហាត់ពួកឯងមួយក្បាច់នេះមានបញ្ចេញក្រញ៉ាំចាំមកខាងលើអូរកខាងលើជាប់តែខាងក្រោមទំនេះអូត្រូវមកដៃហើយឃើញទេណែវ៉ៃមើលត្រូវមកដៃហើយណាឥឡូវនេះបង្ហាត់ពួកឯងក្បាច់ទី2នេះកំណាច់ឆ្លងសមុទ្រហេលៀដៃជិះមកមិនមែនឲ្យឯងធ្វើអញ្ចឹងទេណែគឺមួយណាគឺមានកន្លែងទំនេះទៀតដែរឃើញទេណែយើងអត់មានឯងរងផងឯងរងស្អីទេអើយវាធ្វើនឹងឯងរងជាប់អីអាអាយ៉ាមិនដែរអស់ចាអស់ចារាន់មកទេអូអស់ចាអស់ចាអាប្រហែលក្បាច់ដែលលោកគ្រូបង្ហាត់ឯងថ្ងៃនេះពួកឯងត្រូវតែខំហាត់ឯងមែនទេហាត់ខ្លួនឯងទៅហាត់ខ្លួនឯងទៅអូហាត់ខ្លួនឯងទៅហាត់ខ្លួនឯងទៅឈិនឡុងអ่ะឯងត្រូវគេហៅធ្វើជាបើកសាច់ទៀតហើយហ៎ចាំបាច់ខ្ញុំលៀបថ្នាំឲ្យទេនេះអូសម្រាប់បន្តិចយកកម្លាំងសិនជុកជកែណាសុំជើងពិសាតែបាទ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 លោកម្ចាស់ជើងលោកពិតជាមានសំណាងល្អមែនលោកនៅក្នុងភូមិនេះហាងអលង្ការហាងប្រចាំហាងលោកក្តាមឈួរសុទ្ធតែមានជើងដល់20ឯណោះហើយអ្នកប្រុសកូនរបស់លោកមានរូបរាងរឹងមាំដូចជាជ្រូកមួយក្បាលយ៉ាងចឹងដែរពួកអីទេគឺមានរូបរាងជាអ្នកមានសំណាងហើយបើសិនជាមិនហាត់ក្បាច់គុណមួយស្នៀតពីរទេនោះខ្លាចក្រែងទៅថ្ងៃអនាគតទៅមានថ្ងៃណាមួយសុំបីតែកម្លាំងលើកចង្កេះនោះក៏គ្មានផងដែរត្រូវហើយម្ចាស់ក្រុមស៊ឺលោកនិយាយត្រឹមត្រូវហើយខ្ញុំក៏ព្រោះតែយ៉ាងនេះទើបនឹកឃើញអកូនរបស់ខ្ញុំនោះមកហាត់ក្បាច់គុណពិតប្រាកដនោះអាលោករកខ្ញុំត្រូវហើយភូមិស៊ឺជួយមួយនេះគឺពិតមែនថាមានកន្លែងមិនធំមែនប៉ុន្តែសាលាគុណក៏មានបន្តិចដែរហើយសាលាគុណហុងវៃរបស់ខ្ញុំទើបទទួលថាលេខ2ហើយក៏គ្មានណាហ៊ានទទួលថាលេខ1ដែរអូយមើលមិនក៏ខ្ញុំមិនដឹងអ្នកប្រុសជឿថាបើអ្នកប្រុសមិនជឿទេអ្នកប្រុសមើលនោះណោះ
អើបើភូមិនោះគាត់ក៏បាច់ពូនក្បាលដៃសាហាវខ្លាំងណាស់ហើយមិនដឹងជានៅកន្លែងលោកអត់មានឬមួយក៏អត់ទេនោះក្បាច់គុណក្បាលដៃនេះធម្មតាពេកហើយអើលោកគ្រូលៀងអ่ะសំដែងក្បាច់គុណក្បាលដៃឲ្យអ្នកប្រុសមួយបន្តិចទៅបានអេយកមកបាទលោកគ្រូលៀងពួកខ្ញុំនេះមានក្បាច់គុណពូកែខ្លាំងណាស់ហើយកណ្ដាប់ដៃអាចដាល់អត់ឲ្យបែកថែមទៀតផងបីចាំមកផ្លិតបានតែប៉ុណ្្នឹងទៅអត់បញ្ហាទេអត់បញ្ហាទេណាអូយអចាំបាត់អចាំមែនចាំផ្លែហើយសាហាវទេនឹងពុតជាល្បីដូចជាថាមែនហើយលោកគ្រូលៀងប្រកែមែនទេសាក់ធំរបស់ខ្ញុំមានក្បាច់គុណឬតែប្រកែជាងនឹងទៅទៀតវាបាត់ទៅរីទីនេះចូលរួមក្នុងការប្រកួតយកជើងឯកខាងស្ដាយបដាល់បាត់ទៅហើយអីយ៉ាអស់ចាយនេះផងឯងចឹងមែនហើយតែតែគួយឲ្យហាត់នៅទីនេះទៅបើសារបើសារខ្ញុំចង់ហាត់ជាមួយលោកគ្រូលៀងផងបាទចឹងស្អែកនេះខ្ញុំនឹងនាំវាមកស្ពះគ្រូបាទឯណីទីខ្ញុំលៀសិនហើយចឹងបាទចាំមកផ្លែសិនណាលោកគ្រូលៀងអាចឆាប់មកជួបដំណើរភ្ញៀវបាទទៅលើហើយណាខ្ញុំទៅហើយស្អែកជួបគ្នាទៀតណាពេលដែរក៏បានដែរមិនអីទេលោកគ្រូលៀងអ្នកប្រុសចៅចង់ហាត់ក្បាច់គុណជាមួយនោះបាទបាទខ្ញុំលៀងហើយហួយអូកាប់ដៃរបស់លោកហៅមកលើជើងជ្រូងជើងនោះក៏មើលយ៉ាងនេះហើយខ្ញុំមិនហាត់ទេអើយលោកប៉ាអើយពួកយើងទៅហាត់នៅសាលាគុណហុងថៃទៅនៅក្បែរនោះទៅយើងទៅលោកម្ចាស់ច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 ៅណែណែលោកម្ចាស់ចៅហើយតោះចូលទៅវិញទៅយើងទៅអូចឹងទីតើបានជាត្រូវរបូតត្រីធំមួយក៏ប៉ុន្តែសុំទាននៅទីនេះរៀបរៀងផ្លូវទ្របរបស់ខ្ញុំសោះមិនក៏មិនចាប់ដេញយកចេញទៅបាទអេលោកចង់ធ្វើអីទៅអីក្រៃនេះណាមកដេញទីនេះសុំទោសខ្ញុំទៅខ្ញុំអេឆោតសិនហេតុអីបានចំពោះឯងគ្នាច្រើនព្រោះគ្នាធ្វើបាបមនុស្សចាអឺអាឡានេះខ្លាំងធំគ្រាន់បើទៅវានេះធ្វើអីដែរទៅវាជាមនុស្សរបស់សាលាគុណហុងថៃតើអឺមនុស្សរបស់សាលាគុណហុងថៃឲ្យវាយវាភ្លាមទៅអំអត់ត្រូវរបួសទេអត់អីទេហេអាយយោអាយយោវាយត្រូវដៃជើងរបស់ខ្ញុំមកអើយអឺឆាប់បើទៅអញ្ចឹងឯងអាយយោជិះខ្ញុំបាក់ហើយអ
បងបងអូនទាំងអស់គ្នាឈប់បាយគ្នាទៅយកទៅព្រះយេស៊ូវឈប់បាយគ្នាទៅបងប្អូនទាំងអស់គ្នាឈប់បាយគ្នាទៅឈប់បាយគ្នាទៅបងប្អូនទាំងអស់គ្នាគប់តាមអីដាក់ថក់ចាប់រត់លៀបទៅតាមអីយកតាមតាមយកតាមអីក៏មិនបាច់តាមអញ្ចឹងគឺព្រះយេស៊ូវប្រាប់ថាបើគេទាំងកំភ្លៀងស្ដាប់របស់យើងយើងឲ្យគេទាំងកំភ្លៀងឆ្វេងរបស់យើងទៀតឯងបណ្ដៅយើងផងឲ្យបើយើងទាំងកំភ្លៀងឆ្វេងរបស់ឯងហើយលោកបាយខ្ញុំផងព្រះយេស៊ូវមិនអត់អោឲ្យពួកលោកទេគឺនៅខាងមុខនោះហើយអត់ឡើយអីអត់មានត្រូវរបួសទេខ្ញុំមិនអីទេខ្ញុំទម្លាប់ដែរហើយទម្លាប់ហ៎លោកអមនេះជាទ្វារក្រោយរបស់សាលាគុនហុងថៃចូលទៅក្នុងសម្រាប់ពិសាតែបន្តិចសិនទៅអេលោកអមមកចូលមកណែនេះជាកន្លែងខាងក្រោយរបស់សាលាគុនពួកគេអស់នោះធម្មតាទៅហាត់ក្បាច់គុននៅខាងមុខមិនសូវចូលមកទេខ្ញុំគឺស្នាក់នៅក្នុងបន្ទប់ដាក់អស់នេះណែឆ្មារូបស្រស់ឆ្មារូបស្រស់ឆ្មារូបស្រស់ឆាប់ហៅលោកអមទៅណានេះឃើញទេលោកអមខ្ញុំជិះចាំឆ្មាច្រើនណាអើលោកអ៊ំសម្រាប់តាមសម្រួលចុះណាមែវមែវលោកអ៊ំអញ្ជើញពិសាទឹកតែមួយចានសិនទៅអរគុណអរគុណអេលោកអ៊ំហេតុអីក៏លោកអ៊ំមិនពិសាខ្ញុំទម្លាប់មិនផឹកតែក្តៅទេអូបានអញ្ចឹងចាំខ្ញុំទៅចាក់ត្រជាក់ជូនលោកអ៊ំណាបានបានអេតាចាងទីម្ហូបមកវិញហើយហ៎បាទលោកអ៊ំគេជិះចុងភៅទៅតាមថ្មីរបស់សាលាគុនពួកខ្ញុំនេះហើយម្ហូបដែលពួកគេធ្វើនោះមានរសជាតិឆ្ងាញ់ណាមិនបាច់លើកតម្កើងខ្ញុំពេកទេខាងនេះគឺណែអូគាត់ដែរគាត់ជាសាច់ញាតិរបស់ខ្ញុំទៅតាមពីចង្ងាយណែតាចាងខ្ញុំមិនទាន់បានហូបបាយផងទេហើយខ្លាំងណាអើខ្ញុំទុកឲ្យឯងខ្លះដែរនៅឯចង្ក្រាននោះឯងទៅយកខ្លួនឯងចុះណាខ្ញុំត្រូវទៅរៀបចំទទួលភ្ញៀវនៅខាងមុខហើយណាលោកមកជាក់ជើខ្ញុំមិនមែននិយាយអួតទេសាលាគុនហុងថៃមួយនេះតាំងតាពីខ្ញុំឡើងធ្វើជាមេការមកនោះសិស្សដែលខ្ញុំបង្ហាត់នោះពីដើមមកវៃគ្នាមិនដែលចាញ់ណាទេលោកគ្រូលាលោកប៉ិនប្រសពបង្ហាត់មែនណូអើយប៉ិនឬមិនប៉ិននោះសាលាគុនហុងវៃរបស់ពួកគេនោះមានសិស្សម្នាក់ទៅចូលរួមប្រកួតជ្រើសរើសស្ដេចបដាលតើពួកលោកមានដែរទេអារឿងនេះអារឿងនេះមានអីគួរអស្ចារ្យទៅពួកវានឹងចាត់មនុស្សទៅគ្រាន់តែចូលរួមតែប៉ុណ្ណោះម្ចាស់ក្រុមហុងពួកខ្ញុំរត់ទៅអស្ចារ្យទៅទៀតគាត់គឺទៅធ្វើជាគណៈកម្មការអូម្ចាស់ក្រុមហុងអាចធ្វើជាគណៈកម្មការផងបើយកក្បាច់គុណរបស់ពួកគេប្រកាសជាអស្ចារ្យហើយនោះគឺมันបាច់មាត់ទេអូតើលោកអាចដល់អត់បាយប្រមាណដុំទៅវាយអត់នេះគ្រាន់តែជាល្បែងលេងក្នុងពិភពគុនទេអ្វីដែលពួកខ្ញុំបង្ហាត់នោះគឺកងភូពិតប្រាកដណាអ្នកប្រុសចៅអាលោកជាមនុស្សមានកំណើតមកគឺមានទេពកោសលហាត់ក្បាច់គុណឆ្លាតហើយរឿងមន់ទៀតអ្នកប្រុសបើហាត់នៅសាលាគុណពួកខ្ញុំធានាថាមិនយូរប៉ុន្មានទេនឹងចេះក្បាច់គុណពេញខ្លួនជាមិនខានជាការពិតមែនប្រកាសជាមែនហើយអូតាចៅបាទឆាប់ចូលទៅក្នុងហៅឈិនឡុងចេញមកព្រាមមកបាទអឺអលដាតឯឈ្មោះអីដែរនឹងខ្ញុំឈ្មោះឈិនឡុងអំអើអីតកូនឈិនណាមិនមែនទេខ្ញុំគឺជាក្មេងកំព្រាគឺម្ចាស់ក្រុមហុងទទួលឲ្យខ្ញុំនៅក្នុងសាលាគុនទេគេថាខ្ញុំជាក្មេងដែលគេរើសបានហើយជាមនុស្សល្ងងខ្លាចក៏ហៅខ្ញុំឈិនឡុងទៅទូអមលោកអមសើចស្អីគេហ្នឹងឈិនឡុងអើយអើយឈិនឡុងលោកគ្រូរបស់ឯងឲ្យហៅឯងទៅនោះផ្លែតណាលោកអមលោកអមពិសាតាមសម្រួលសិនចុះខ្ញុំទៅតាមមកផ្លែនខ្ញុំមកវិញហើយកុំទៅណាកុំទៅណាខាងនេះគឺអ្នកប្រធមរបស់ម្ចាស់វិមានជីងសានគេនៅកន្លែងពួកខ្ញុំហាត់អស់ជាង1ខែទៅហើយឥឡូវហាត់បានត្រង់បើណាហើយលោកឃើញអាមេធំនេះហើយមែនទេវាក៏មិនប្រកាសថាជាដៃគូរបស់គេដែរណាណែចំណុចឯជាមួយអាសន្តិដីសាគ្នាមកក្បាច់ពីពួកគេមើលផងទៅដូចជាយ៉ាងណាក៏ដោយក៏មិនត្រូវដកដៃដែរយល់ហើយឬនៅយល់ហើយប្រយ័ត្នបន្តិចណាបាទហើយចាប់ដើមណាលោកចាំអញ្ជើញ
អូយប៉ាប៉ាបើទៅអត់ចាំមើលប៉ាប៉ាអត់យើអាយហ៊ានវាយយើងផងលោកគ្រូនៅទីនេះអាយហ៊ានវាយយើងទៀតហ៎វាយទៅវាយទៅជើសិនត្រូវបាយចេញឡើងចូលក្នុងលេខឆ្នាំក្រមទៅមកក្របបានហើយណាលោកប៉ាលោកប៉ាគេចង់ហាត់គុណនៅទីនេះណាលោកប៉ាណែជិនឡងអីអាយយ៉ាងមិនទៅហើយនឹងខ្ញុំមិនអីទេមិនអីទេខ្ញុំមើលទៅឯងវាដូចជាវាយគ្នាជាមួយគេហើយខ្ញុំអត់មានវាយគ្នាជាមួយគេទេគឺណែលោកអ៊ំអើយលោកអ៊ំមិនដឹងទីគេជាបើកខ្សាច់របស់សាលាគុណហុងថៃរបស់ខ្ញុំហើយណាបើកខ្សាច់ស្អីទៅគឺអញ្ចឹងមែនហើយមានរឿងអីក៏ដោយឬក៏គ្មានរឿងអីក៏ដោយក៏ទៅលោកគ្រូលីហៅទៅបដៅដែរណាជន់លងតើអីអាចដណ្ដើមចានរបស់ខ្ញុំនេះបានទេខ្ញុំថាអីប្រកាសជាដណ្ដើមមិនបានទេណែមកមកមកねえ。
ជើងជើងហើយកោងមុខត្រង់ក្រោយវៀងដៃជើងប្រើការទាំងអស់ត្រូវហាត់តាមជើងសេះទោះជាខ្យល់ខ្លាំងក៏ជើងនៅនឹងដែរហាត់ជើងបាននឹងហើយចាំហាត់ដណ្ដប់ដៃអូបានន័យថាម៉េចទេឈានជើងហើយកោងមុខត្រង់ក្រោយវៀងឈានជើងហើយកោងអូម៉េចទេណោះអូអូហាអាការពិតលោកអ៊ំបង្ហាត់ខ្ញុំឈរជើងសែនតាអូការពិតលោកអ៊ំបង្ហាត់ខ្ញុំឲ្យឈរជើងសែនតាចាំខ្ញុំសាកមើលសិនលោកពូអ្នកមីងអត់ដឹងខ្ញុំផងលោកពូអ្នកមីងអើយលោកអស់គ្នាមកស្ដាប់អំពីរឿងព្រះយេស៊ូវស្រោចស្រង់មនុស្សទៅព្រះយេស៊ូវមានគុណធំធេងអ្នកមីងលោកពូអើយសូមអ្នកមីងអត់ដឹងខ្ញុំផងណែបើសុំទៀនទាំងព្រលឹមយ៉ាងនេះឯងស្មានតែកន្លែងខ្ញុំនេះជាកន្លែងធ្វើបុណ្យណែឆាប់ចេញទៅចេញទៅផុតព្រែកព្រាមទៅហឺយំរ້ອຍនេះមិនក៏កាច់ទៅហៅខ្លួនមកលើហើយអ្នកមូតាសៈអ្នកមូនេះជាបញ្ជាក់ទៅហើយក្រៅពីរឿងសម្ពះព្រះយេស៊ូវទៅមិនត្រូវសម្ពះនិមិត្តរូបអ្វីផ្សេងទេអាបារាំងពុកវត្តក្រហមឯងនេះយើងកាន់ព្រះពុទ្ធសាសនាអស់មួយជីវិតហើយឯងថាយើងជាអ្នកទោសអីអេព្រះយេស៊ូវចាត់ឲ្យខ្ញុំមកស្រឡាញ់អ្នកអីឯងនៅស្រឡាញ់យើងទៀតធ្វើយើងខឹងទាំងព្រលឹមមែនវាយឯងឲ្យងប់វាយឯងឲ្យងប់អុយវាយឲ្យងប់វាយឲ្យងប់ធ្វើយើងខឹងទាំងព្រលឹមឯងក៏បានផងដែរគុណអ្នកមិនធ្វើបានល្អណាសូមជឿព្រះយេស៊ូវនឹងបានផលល្អអ្នកដែលជួយទាំងអស់គ្នានោះគឺព្រះយេស៊ូវលោកពូអ្នកមីងអើយជឿព្រះយេស៊ូវជឿព្រះយេស៊ូវនឹងបានផលល្អអេអីមិរណោនៅទេមិរណោនៅទេ
អាយ៉ាលោកម្ចាស់មិនក្មកទាំងប្រលឹមអញ្ចឹងលោកយាយត្រូវជួបព្រះយេស៊ូណាព្រះយេស៊ូនឹងមើលថែពួកយាយបានសុបាយរីករាយមិនខានទេអូសុបាយរីករាយហ៎លោកមកស្វែងរកការសុបាយឆាប់ចូលក្នុងទៅពួកខ្ញុំមានសិទ្ធិស្អាតស្អាតខ្លាំងណាស់ពងរងចាំលោកចូលទៅកុំខ្លាចកុំខ្លាចកុំអៀនឆាប់ចូលទៅចិនយាចិនស៊ឹងចិនធួយចូលមកខ្ញុំមកដល់ហើយចូលទៅបងសំណាញ់ចូលទៅចូលទៅលោកចូលទៅចូលទៅបងសំណាញ់ចូលណាចូលទៅជាមួយអូនណាមានអ្នកណានៅទីនោះឯងចង់ទៅហើយក្រែងឯងមករកចៅឈឺជឿចៅចៅឈឺជឿស្អីទៅខ្ញុំគឺបោះសុំទានទេគួរឲ្យអាណិតដែរតាកញ្ចះចាំយើងកំទេចឯងចូលយ៉ាខ្ញុំធ្វើពើទៀតទៅបាយឆាងធៀងត្រូវហើយក្រាន់បើមិនស៊ីធីហ្វាងដៃរបស់ឯងត្រូវទាបបន្តិចអូគួយអើយអើលោកបាអឺលោកមកចាក់ជើការងាររបស់លោកធ្វើចាប់ហើយណាខ្ញុំចង់មកមើលទៅអាគួយវាហាត់បានយ៉ាងម៉េចហើយអូកូនប្រុសរបស់លោកនឹងពិតជាមានទេកសលល្អមែនហើយក្បាច់គុណមានខ្លះហាត់តាមមកផ្លែនោះចេះអស់ទៅហើយជើងឈូននឹងកណ្ដាប់ដៃរឹងមិនចេញក្បាច់គុណសាហាវថែមទៀតផងថ្ងៃក្រោយប្រកាសជាមានអនាគតជាមិនខានទេអូមែនហើយអញ្ចឹងតើឯងមានធ្លាប់ប្រកួតជាមួយអ្នកណាទេអត់មានផងអត់មានអ្នកណាប្រកួតជាមួយខ្ញុំទេអូអ្នកប្រុសចង់ប្រកួតជាមួយហ៎បើអញ្ចឹងជាការងាយណាស់ឯឈិនលោកឈិនលោកមកនេះបាទណែយើងយល់ថាឈិនលោកឯងនេះសាកមកក្បាច់ពីជាមួយអ្នកប្រុសចេញមើលទៅតែប្រយ័ត្នបន្តិចណាឯងដឹងស្រាប់ហើយនេះ
អើអ្នកប្រជាលោកប្រាដៃកុំធន់ខ្លាំងពេកប្រយ័ត្នបៃគេឲ្យត្រូវរបួសលើទេយ៉ាប់ដំសុំជើញអូអាចារ្យអាចារ្យអាចារ្យបច្ចុប្បន្នអាចារ្យមែនលោកម្ចាស់ចៅលោកមើលកូនប្រុសរបស់លោកបកាយយ៉ាងណាមើលដល់ចូលមកអូអាយអាយអាយអោយវ៉ៃរឿងអីដែលយើងឲ្យអាយវ៉ៃនោះអីនេះយោយើងប្រើបាយគុននេះខ្លាយព្រោះសាមើយអូយអីបងលោកនេះស្អីក៏ចប់ដែរលោកចាស់ជើលោកចាស់ជើហេអាតកូលីបាត់អីបង្ហាត់បានល្អណាស់លោកចាស់ជើបង្ហាត់បានខ្លាចទៅយ៉ាងនេះធោះចេញទៅលោកគ្រូលោកគ្រូមិនហើយលោកហើយអីអើយអាកូនយើងទៅវិញពួកយើងឈប់ហាត់នៅសាលាគុននេះទៀតហើយអីបើទេបាទទៅសាលាគុនហុងវ៉ៃទៅបាទលោកចាស់ជើលោកចាស់ជើលោកចាស់ជើទៅលោកចាស់ជើលោកស្ដាប់ខ្ញុំមកយល់សិនលោកពិតជាមានស្នាមដៃមែនឲ្យយើងស្ពាយផ្ទះខ្មៅអាល្អិតចង្រៃថ្ងៃនេះគេគ្មានបាយឲ្យហូបទេយ៉ាមិនដែរលោកអ៊ំខ្ញុំត្រូវគេលួចប្រហាខ្ញុំគ្រីអ៊ំទៅសាលាគុនវិញចិត្តលោកអើយសុំរកកន្លែងស្ងាត់ឲ្យខ្ញុំសម្រាប់បន្តិចលោកអ៊ំលោកអ៊ំThank you.
នេះលោកអ៊ំលោកម្ចាស់ចៅស៊ីជឿនៅកន្លែងនេះហើយទៀតឯងមានស៊ើបដឹងថាវាចាចេញពីទីនេះជួបប្រមាណហើយដែរមួយខែហើយបើឆាងទៀនត្រូវរបួសហើយបើសិនជាមិនស្លាប់ទេប្រកបជាតែរោគចៅឈឺជឿខ្ញុំយល់ថាកន្លែងនេះប្រកបជាមានពលិសេះសល់ខ្លះគំនូចាស់មែនអសរគឺទើបតែសរសេរឡើងទីមនុស្សបដាល់ពេលតច្រកគ្មានផ្លូវដើរហើយមានតែគេចខ្លួនទៅសំងំក្នុងព្រៃធូរខ្លះទេបានធូរទេធូរច្រើនហើយមិនអីទេបានចិត្តជាការល្អហើយប៉ុន្តែប្រហែលថ្ងៃនេះខ្ញុំបារម្ភចំនួនលោកអ៊ំខ្លាំងណាស់ណែអោះខ្ញុំទៅយកថ្នាំឲ្យលោកអ៊ំពិសាសិនអឺអឺលោកអ៊ំពិសាថ្នាំអាចារ្យនេះឲ្យលេងអីហើយបានហើយបានហើយអឺឈិនលងអប៉ុន្មានថ្ងៃនេះលំបាកអីពេកហើយមិនជាអ្វីទេអ៊ំភ្លេចហើយហ៎ពួកយើងជាមិត្តល្អនឹងគ្នាណាលើកមុនអ៊ំក៏ធ្លាប់ជួយខ្ញុំដែរបង្ហាត់ក្បាច់ជើងសេះដល់ខ្ញុំទៀតផងនៅឃើញទេយ៉ាងម៉េចប្រើការបានទេប្រើការគឺបានហើយប៉ុន្តែធ្វើឲ្យលោកគ្រូលីនៅក្នុងសាលាគុននោះខឹងខ្ញុំខ្លាំងណាស់បដៅខ្ញុំអាចារ្យទៀតផងឈិនលងអឯងចង់ហាត់ក្បាច់គុនទេប្រកាសជាចង់ហើយបើចេះក្បាច់គុននោះមិនចាំបាច់គេធ្វើបាបប៉ុន្តែឯងត្រូវសន្យាខ្ញុំ3លក្ខខណ្ឌសិនកុំថាឲ្យ3លក្ខខណ្ឌ100លក្ខខណ្ឌក៏បានដែរទី1នោះមិនអោយឯងហៅយើងថាលោកគ្រូទេហ៎មិនអញ្ចឹងពួកយើងជាមិត្តល្អនឹងគ្នាណាហើយទី2មិនអោយយកក្បាច់គុណដែលយើងផ្ទៀងឯងទាំងប៉ុន្មានទៅបង្ហាញគេប្រទេសបណ្ដាទេហើយរួចចុះទី3ទី3បើឯងឃើញលោកគ្រូប្រកួតគ្នាជាមួយអ្នកក្រៅមិនអោយឯងប្រើក្បាច់គុណជួយយើងទេរឿងនេះគឺយ៉ាងម៉េចបើសិនជាអ្នកក្រៅបាយអមមិនអោយខ្ញុំជួយយ៉ាងម៉េចកើតមិនអោយជួយទេយល់ព្រមហើយនៅនឹងណាហើយទីចុះមានតែយល់ព្រមតាមអមទៅហើយតើអមបង្ហាញក្បាច់គុណអីដល់ខ្ញុំគឺក្បាច់គុណពស
ឆ្មាមុខស្រស់ម្ចាស់ឯងថ្ងៃណាក៏ចេញទៅក្រៅដែរឯងចិត្តដាច់ពោះស្លាប់ហើយណាមើលតើឯងឃ្លានហើយណែឆាប់ស៊ីទៅមើលតើឯងឃ្លានហើយណែឆាប់ស៊ីទៅខ្ញុំជួយដល់អស់កម្លាំងខ្លាំងណាស់ណាលោកត្រូវតែប្រយ័ត្នបន្តិចដឹងទេយើងពីដើមមកគឺប្រយ័ត្នជាមិនហើយអូយអាចក្រៃយោឃើញទេខ្ញុំឲ្យលោកប្រយ័ត្នតាំងតែពីដើមមកណាហេមានដួលត្រង់ណាទេលោកគ្រូលីអូយអូយអូយថយចេញទៅអូយអូយ
គេក្លោមធំម្លេះមកបៃរឹកឯងអានៅសាលាគុនហុងថាយើងផងគឺរូបខ្ញុំថ្ងៃនេះប្រកួតជាប់ឈ្មោះស្ដេចបណ្ដាលបើត្រឡប់មកវិញសាលាគុនក្នុងភូមិទាំងអស់គេសិតតែមកស្វាគមន៍យើងលើកលែងតែសាលាគុនហុងថៃឯងដូចជាឯងអាងពីហើយអូជាប់ឈ្មោះស្ដេចបណ្ដាលទៅមានចិត្តមកបណ្ដាលពួកឯងម្ដងចង់ដល់យីហើយត្រូវហើយអ្នកណាចូលមុនក៏បានដែរឯងមិនដឹងមិនខ្ពស់ប៉ុណ្ណាមែនឯងអាងដល់ហើយណាបានទុកឲ្យយើងឯនេះវិញត្រូវហើយលោកគ្រូលៀងរបស់ពួកខ្ញុំបណ្ដៅបន្តិចតិចចុះលោកគ្រូលីលោកពីដើមមកមានគេគោរពច្រើនតបើមណាកុំគួរសំគុណសម្បត្តិនេះណាគួរតែឲ្យលោកជាអ្នកយកអេម្ដងនេះមិនបាច់គួរសំទេថានៅក្នុងស្ថានភាពយ៉ាងនេះពេលធម្មតាគឺខ្ញុំមិនចង់បានឡើយគួរតែឲ្យលោកអញ្ជើញចុះលោកគ្រូលីគួរតែលោកអញ្ជើញមុនអេគួរតែលោកអញ្ជើញមុនគួរតែលោកមុនគួរតែលោកមុនគួរតែលោកមុនលោកមុនទៅបាត់មុនអេពួកឯងទៅពីអ្នកចូលមកទាំងអស់គ្នាទៅហ៎លោកវៃលោកខ្ញុំវៃខាងក្រោមអាវៃសម្រុកទៅថាមុខខ្ញុំវៃទៅក្រោមវៃលោកទាំងមុខទាំងក្រោយម៉ាច់នេះឈ្មោះថាវៃដើមទ្រូងហើយវៃពីក្រោយខ្នងថែមទៀតផងយើងតអឯដៃទាំងពីរអូយឯចាប់ឲ្យពេលនេះស្ដេចបណ្ដាលចង់និយាយក្បាច់គុណល្អមែនពួកយើងទាំងអស់គ្នាតែហាត់នៅសាលាគុណហុកទេទៅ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 ក្បាច់នៅកន្លែងនេះទៅវិញទៅតើហាត់នៅសាលាគុនផ្សេងទៀតទៅទីនេះបាត់ពីហើយអ្ហាម្ចាស់ក្រុមហុងម្ចាស់ក្រុមហុងម្ចាស់ក្រុមហុងថ្ងៃនេះមិនក៏ទំនេរម្ល៉េះមិនបង្ហាត់ក្បាច់គុនទេម្ចាស់ក្រុមហុង
បើសិនជាលោកគ្មានសិទ្ធិបង្ហាត់ទេអញ្ចឹងមកធ្វើជាគ្រូរងទីនេះទៅត្រកូលហុងយើងថ្ងៃនេះចង់មកសាកក្បាច់គុណមកស្រីពីដែរអេម្ចាស់ក្រុមហុងលោកប្រកាសជាយល់ច្រឡំហើយសិស្សរបស់លោកគឺមកដោយស្ម័គ្រចិត្តទេមិនមែនពួកខ្ញុំមកខំឡើយឯងឆ្លៀតពេលដែលយើងមិននៅផ្ទះមកអុកលោកសាលាគុណរបស់យើងនឹងដើមយកកូនសិស្សរបស់យើងទៅថាគ្មានតាក់ទងនឹងឯងទៀតណាបើសិនជាលោកមានសមត្ថភាពនាំសិស្សរបស់លោកទៅវិញតាមចិត្តទេចុះបើសិនជាម្ចាស់ក្រុមស៊ឺយល់មុខសុំណែនាំផងទេចុះអូការពិតម្ចាស់ក្រុមហុងចង់មករំសាយកំហឹងទេទុកឲ្យយើងស្វាគមន៍មកចុះអញ្ជើញឈិនឡុងចូលទៅម្ខាងទៅបាទអស់ចានណាម្ចាស់ក្រុមអស់ចានណាមើលតែឯងដូចជាខ្លាហានខ្លាំងណាស់តែការពិតខ្លាហាយសោះលោកគ្រូខ្ញុំសុកចិត្តចេញមុខជំនួសលោកគ្រូអស់សិស្សច្បងខ្ញុំមកដល់ហើយម្ចាស់ក្រុមហុងរឿងនេះគឺខ្ញុំជាអ្នកបង្កឡើងគួរតែទុកឲ្យខ្ញុំជាអ្នកដោះស្រាយនេះម្ចាស់ក្រុមហុងគេនឹងសហានប្រយ័ត្នបន្តិចទើបបានថយចេញទៅការពិតជាឯងទេដែលគេថាជាស្ដេចបណ្ដាលនោះមិនហ៊ានទទួលទេតែខ្ញុំនឹងហើយចង់វាយគេស្លាប់បែយ៉ាងម៉េចអូថ្លើមធំក្រានបើធុញធំនឹងជីវិតហើយអេកុំចូលមកកុំចូលមកអីសោះខ្ញុំមិនវាយគ្នាទេមិនវាយគ្នាទេមិនចង់វាយគ្នាមិនទៅយកស្បែកជើងគប់យើងចឹងអីវាយឆ្អែតហើយនៅឈប់វាយទៅណាអាឡានមានក្បាច់គុណក្រានបើអេអាយប្រើក្បាច់គុណអីនឹងហីអាយមើលច្បាស់ដែរអាឡាននេះជាក្បាច់គុណកណ្ដោមបាច់គុណរបស់យើងនេះឈ្មោះថាពស់ថ្លាន់ពស់សីមាពស់ពស់រងចាំឈិនឡុងខ្ញុំអីទេអ
អូយ៉ាតែឈិនលោកខឹងហើយមិនណយទេវ៉ៃខ្ញុំបាននិយាយប្រាប់ហើយថាកុំបាយគ្នាណាឥឡូវកម្ដៅលែងបានហើយមែនទេអេក្បាច់គុណប៉ុន្មានតែឯងមិនចេញក្បាច់ដល់ល្អមែនវាយបានមកក្បាច់ពីរក្បាច់ណែណែណែហេចាំបាច់ប្រដេផ្ដាសធ្វើអីហ៎លេងប្រាអាវុធហើយពេលនេះហ៎ស្ពោះឡើងដើមឈើខ្ញុំជាពោះឫស្សីខៀវណាមួយក្បាច់នេះមានឈ្មោះថាពោះចិត្តថ្ងាមិនចាក់ក្រុមតោះពួកយើងវល់ត្រឡប់ទៅវិញអូយឈិនលោកបកែខ្លាំងណាស់ពួកយើងទៅហាត់គុណនៅកន្លែងគុណខែទៅវិញទៅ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 ជប់សិនថាទៅវិញទៅទៅវិញទៅទៅទៅមិនទៅទេជប់សិនឈិនឡុងយើងមានរឿងសំខាន់ត្រូវចាកចេញគពីក្បាច់គុណពោះមកបាល់នេះឯងត្រូវតែខំហាត់គុំចំណាយពេលវេលាឲ្យសោះប៉ុន្មានថ្ងៃក្រោយយើងនឹងវិលត្រឡប់មកវិញលោកអំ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 អើយគាត់ទៅណាបានអញ្ចេះហ៎លោកគេណាហ្នឹងអបអូនរកលោកអ៊ំឯងមែនទេខ្ញុំប៉ុន្មានហើយជួនគ្នាមែនយើងក៏មករកគេដែរលោកមករកគាត់ដែរលោកត្រូវជាស្អីនឹងគាត់ទៅបើចុះឯងត្រូវជាស្អីនឹងគេដែរលោកអ៊ំគឺគឺជាគ្រូរបស់ឯងមែនទេហើយនេះឯងត្រូវតែហៅយើងមកបាត់ថាជាគ្រូមាសទៀតសមបើអញ្ចឹងលោកជាសាស្ត្រអងរបស់លោកអ៊ំមែនទេត្រូវហើយខ្ញុំដូចជាមិនជឿឯងមិនជឿហ៎ពោះកំណាចហាមាត់ពោះពឹសរាំងផ្លូវអេដូចគឺដូចពិតមែនហើយតែខ្លាចតែប្រើការមិនខាតហ៎អបអូនឯងនេះមិនទាន់ជឿទៀតទេចូលមកពួកយើងពីរអ្នកសាកក្បាច់គុណសាកអេសាកក៏សាកHut, hut, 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 h
របស់ក្បាច់គុណពស់ឯងហាត់បានគាត់បើប៉ុន្តែនឹងមិនទាន់មានការផ្សោតអូយអើយអើយអើយមិនចាញ់ទេមិនព្រមចាញ់ទេយើងវាយឲ្យទាល់តែចាញ់រឿងអីខ្ញុំត្រូវចាញ់លោកនោះខ្ញុំអីនេះមានក្បាច់អីទៀតទេខ្ញុំបដូរហើយខ្ញុំយល់ថាលោកជាគ្រូមីរបស់ខ្ញុំទៅខ្ញុំបណៃដៃទេម្ដងនេះខ្ញុំលែងបណៃហើយពោះថ្លាន់ខំពោះមួយនេះពិបាករកណាស់ក្បាច់នេះហៅថាពោះថ្លាន់រុំសัตว์ធ្វើឲ្យយើងមិនកើតទេបើអត់ធុំមកកោបើអត់អត់តើតាបានទេគ្រូមីហេតុអីក្បាច់គុនមួយណាក៏ត្រូវលោកចាប់បានអញ្ចឹងបិទប្រកាសហើយបើមិនអញ្ចឹងទេយើងធ្វើមិនអាចធ្វើជាគ្រូមីរបស់ឯងបានទេក្បាច់គុនរបស់លោកជាមួយនឹងលោកអមមិនដូចគ្នាទេអូបើអញ្ចឹងព្រោះតែលោកគ្រូរបស់ឯងមិនទាន់បង្រៀនឯងទេអេតើលោកអាចបង្ហាត់ខ្ញុំបានទេបើអញ្ចឹងត្រូវសួរលោកគ្រូឯងជាមុនសិនហើយលោកគ្រូឯងទៅណាហើយគាត់ទៅតែទៅបាត់ហ្នឹងទៅបាត់ហើយទៅទៅកន្លែងណាទៅខ្ញុំក៏មិនដឹងដែរប៉ុន្តែគាត់ថាគាត់មកវិញពេលណាទៅមកវិញមិនដឹងពេលណាដែរឥឡូវចេះចុះចាំពេលគាត់មកវិញខ្ញុំនឹងប្រាប់លោកណាបាទប៉ុន្តែឯងកុំឲ្យគេដឹងថាខ្ញុំតាមរកគេលួចមកប្រាប់ខ្ញុំដើម្បីឲ្យគេសប្បាយដល់ភ្ញាក់ផ្អើលបានអានអញ្ចឹងមានអីអត់មូលហេតុទេឬមួយក៏លោកគ្រូមាហេគាត់ពូកែជាលោកគ្រូទៅទៀតអូហាយីកំពីនោះកំពីនោះតាណាបាត់ហើយអញ្ចេះប្រកាសជាឆ្មាខំហើយហើយyeah
គេទៅឆ្មាអើឆ្មាកញ្ញាមរបស់ឯងនេះសាហាវជាងឆ្មាមុខស្រស់របស់ខ្ញុំតិចទៀតបើសិនជាក្បាច់គុណពស់របស់ខ្ញុំបូករួមទាំងកញ្ញាឆ្មាមកចាក់ក្រុមសាងគុណប្រជាពូកែទាយមែនបាយខាងធានវិមានសិង្ហធានគឺនៅខាងមុខនឹងហើយប៉ុន្តែឯងទៅលែងបានហើយទីនេះជាកន្លែងបញ្ចុះសពរបស់ឯងជាមួយនឹងចៅឈីជឺហើយសើចជិងរហូតដល់ពេលនេះហើយឯងនៅចង់សាក់លួចប្រហារយើងទៀតហេឈប់ស្រមៃទៀតទៅក្បាច់គុណរបស់ឯងយ៉ានេះធ្វើឲ្យយើងមិនកើតទេស្ដាប់សម្ដីគ្រាន់បងលោកអ៊ំលោកអ៊ំទៅតែមកទេហ៎យើងមានកិច្ចការសំខាន់ត្រូវធ្វើខ្ញុំនឹកលោកអ៊ំខ្លាំងណាស់អ្ហមិនក៏លោកអ៊ំទៅយូរយ៉ាងនេះយើងក៏នឹកដល់ឯងខ្លាំងដែរឈិនឡុងអ่ะយកតែជូនអ៊ំទៅអ្ហមកហើយមកហើយអរគុណណាអរគុណអូយក្តៅដល់ហើយលោកអ៊ំអេលោកអ៊ំលោកអ៊ំពេលដែរលោកអ៊ំទៅបាននោះមានមនុស្សម្នាក់មកទីនេះអឺអ្នកដល់គេទៅ
លោកអ៊ំក៏ស្គាល់គេដែរយើងស្គាល់គេក៏ពិតជាអ្នកណាទៅអអ៊ំគួយលេងទីនេះសិនហើយខ្ញុំចេញទៅក្រៅមកផ្លែតចាំខ្ញុំមកវិញជំរាបលោកអ៊ំជាក្រោយណាអេគ្រូមីខ្ញុំប្រងថាទៅរកគ្រូមីផងលោកអ៊ំមកវិញហើយហើយខ្ញុំជូនគ្រូមីទៅជុំនឹងគាត់ណាមកមកមកឲ្យឆាប់ឡើងបន្តិចមកឲ្យលឿនឡើងមកណែគាត់នៅខាងក្នុងនោះខ្ញុំមានចេតនាមិនឲ្យគាត់ដឹងរឿងអស់នេះទេមកឲ្យឆាប់ឡើងមកឆាប់ឡើងមកឆាប់ឡើងមកឲ្យលឿនឡើងនោះគាត់នៅខាងនោះនេះអេខ្ញុំផងផ្សាយសាសនាយើងមិនមែនអ្នកផ្សាយសាសនាស្អីទេយើងគឺអឺឡូស៊ីទីកូសើឯងនិយាយពីស្អីហ្នឹងបាត់ជើងធំហើយដាក់នៅលើដៃហ៎មិនចាក់ក្រុមសាងគុណនៅក្រុមមន្ត្រីជួយយើងឲ្យមកកម្ចាត់ក្រុមពោះរបស់ពួកឯងនេះគឺគ្រូមីរបស់ឯងនោះបោកប្រៅអាលងងខ្លៅឯងនេះហើយទៅប៉ាឆាងធានវាឃើញណាពួកឯងនេះថោកទាបទៅហើយអាយ៉យទៅនាប់ជើងខ្ញុំដាច់អស់លីងស្លាប់ក៏ហោះមិនរួចដែរសង្គួនយាយៀនឯងកុំស្មើតែឯងបង្កើតក្បាច់គុណពោះនឹងអន្តរីខ្លួនឯងហើយគឺអាចធ្វើអ្វីផ្ដេសផ្ដាសនៅលើលោកនេះបានឲ្យសោះណាគំនុំក្រុមពោះនឹងក្រុមអន្តរីជាង100ឆ្នាំមកនេះថ្ងៃនេះអាចទូទាត់គ្នាបានហើយ
ពីពេលនេះទៅនៅលើលោកនេះអត់មានក្រុមពោះទៀតទេថ្ងៃនេះបាយឆាងធានយើងបើទោះជាត្រូវបាត់បង់ជីវិតក៏ត្រូវប្រយុទ្ធជាមួយឯដឹងសខ្មៅដែរចាំតែមើលទៅបានបើអញ្ចឹងយើងនឹងឲ្យពោះកញ្ចាស់ឯនេះចុះនរោទេចុះនឹងស្លាប់តែប៉ុណ្ណោះសំនាងដែរដែលដុំថ្មនៅរឹងក្រាន់បើល្បិចកលរបស់ឯងនេះពឹសពលមែនបន្លំធ្វើជាគ្រូមានរបស់យើងយើងពីតែបន្តិចទៀតចាញ់បោកឯងទៅហើយការពិតឯងចង់សម្លាប់លោកគ្រូរបស់យើងទីតើអាល្អិតសំអុយថ្លឹមធំក្រាន់បើយើងត្រូវតែបំបាក់ឆ្អឹងជាស្បែកឯងសង្គួនយាយានវាមិនមែនជាសិស្សរបស់យើងទេឯងមិនអាចសម្លាប់វាបានទេប៉ុន្មានហើយយើងមិនមែនជាសិស្សរបស់គាត់ទេប៉ុន្តែគាត់ជាគ្រូរបស់យើងយើងមិនរវល់ថាលោកគ្រូឬសិស្សស្អីទេយ៉ាងណាឲ្យតែអ្នកធ្លាប់ហាត់ក្បាច់គុណពោះមួយក្បាច់ពីរក៏ដោយក៏យើងត្រូវតែកំចាត់វាចោលឲ្យទាល់តែបានដែរកំចាត់ចោលហ៎លោកគ្រូវាកំពុងនិយាយពាក្យសុបិនហើយនេះឈិនលងឯងមិនមែនជាដៃគូរបស់វាទេឆាប់រត់ព្រាមទៅលោកគ្រូទុកលោកគ្រូចាំម្នាក់ឯងចឹងមិនបានមនុស្សថោកទាបនេះមានល្បិចកលច្រើនណាស់ណាអាល្អិតចឹងរៃឯងពិតជាមានសម្ដីថ្លោសមែនយើងត្រូវតែដកថ្មិញឯងហើយពេលនេះអូចង់ដកថ្មិញខ្ញុំហ៎ខ្ញុំនឹងដកពុកមាត់លោកក្បាច់គុណពោះការពុតអត់មានក្បាច់គុណចម្លែកទេនេះជាក្បាច់គុណស្អីក្រញ៉ាំឆ្មាHey, hey, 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 hey,
ពិតជាក្បាច់គុណដ៏ពូកែមែនណោះអេតាចាងមិនក៏ឯងមកទីនេះដែរមិននឹកស្មានថាក្បាច់គុណឯងពូកែយ៉ាងនេះសោះតើឯងរៀនពីណាមកមិនខ្ញុំមិនដឹងអញ្ចឹងហ៎អូគឺលោកគ្រូបង្រៀនខ្ញុំទេអូបានក្បាច់គុណឯងពូកែមែនកុំភ្ញាក់ផ្អើលមានលោកគ្រូនៅទីនេះហើយឯងកុំអាកអទឹកតាតែឯងផឹកពីចាននោះយើងបានដាក់ថ្នាំបំពុលក្នុងនោះរួចហើយថ្នាំបំពុលនោះវានឹងផ្ដាច់ពោះវៀនឯងឲ្យឯងហូរឈាមគ្រប់ទីកន្លែងឯងងាប់ដោយវេទនាជាទីបំផុតចាំមើលចុះអអអអយអយអូអូអូយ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 យ៉ាងម៉េចវេទនាមិនមែនទេតើឯងដឹងទេយើងជាប្រធានក្រុមកញ្ញាត្រីហើយអីសំណាងហើយដែលឯងមិនដឹងថាលោកគ្រូរបស់យើងមិនចូលចិត្តពិសាទឹកតែក្តៅទេដាក់តិចឲ្យលោកគ្រូសិនគឺដោអាតិចណាអីដែលឈិនលងឲ្យខ្លាចមែនជាប្រើក្បាច់គុណពស់បូករួមជាមួយនឹងក្រញាំឆ្មាមកទប់ទល់នឹងក្បាច់គុណក្រញាំឥន្ទ្រីនេះប៉ុន្តែក្បាច់គុណពស់នឹងក្រញាំឆ្មាឈ្មោះនេះពីរស់ស្ដាប់ទេលោកគ្រូជួយដាក់ឈ្មោះឲ្យខ្ញុំផងមើលឬក៏ដាក់ឈ្មោះថាក្បាច់គុណពស់ក្រញាំឆ្មាទៅបានក្បាច់គុណពស់ក្រញាំឆ្មា